បាទនេះបងឈូកឈូកនេះច្រើនតែមកនោះគូគាត់ដល់ខាងទូបេសសងគាត់កំពុងតែបេះហើយបាទតែនៅតែឈោះមើលអត់ឃើញគូគាត់ទេតែនេះបេបេខាងកំពុងបេះឈូកបាទមកទីនេះគឺឈូកទាំងអស់Lotus តើបងឈប់ទៅមកទីនេះបាក់ទៅទុយគ្នាตุ้มๆฉลาดนะ